ស្ត្រីរាប់សិបនាក់កំពុងសម្អាតនៅរវាងគម្បាសនៅខាងក្រៅសប្បកម្មក្នុងក្រុងកាទីស្ត្រីជាផ្នែកមួយនៃសហគមន៍ដែលអនុញ្ញាតឲ្យពួកគេធ្វើការទីនេះពេលដែលគម្រោងដំមាមាញិកគេអនុញ្ញាត អ្នកស្រីចេណេបាត្រៅរេបានបង្កើតក្រុមតបាញ់កម្បាស់ឈ្មោះសមាគមហ្វៃដានៅឆ្នាំ2015អ្នកស្រីថាភៀបបត់បែននៃសហគមន៍អនុញ្ញាតឲ្យស្ត្រីរកប្រាក់ពីការងារខ្លួនទោះបីការងារទាំងនោះស្ថិតនៅក្រៅឬនៅក្នុងផ្ទះក៏ដោយអ្នកស្រីចេណេបាត្រៅរេថាមិននារីមេឈប់នោះទេតាំងពីយើងបានបង្កើតក្រុមនេះមកក្រៀងរាល់ថ្ងៃស្ត្រីមេអ្នកម្នាក់ចំអនមហូបអាហារឲ្យប្តីគេមុនពេលមកធ្វើការនៅទីនេះ កសិករនៅម៉ាលីបានដាំកម្បាស់បាន7សែនតោនកាលពីឆ្នាំទៅភ ieck ច្រើនសម្រាប់នាំចេញដែលធ្វើឲ្យកម្បាស់ក្លាយជាផលិតផលធំទី2បន្ទាប់ពីមាសស្ត្រីនៅក្រុងកាទីទិញកម្បាស់ពីកសិករក្នុងស្រុកជាការវិនិយោគអ្វីដែលពួកគេហៅថាមាសសររបស់ម៉ាលីអ្នកស្រីគូលីបាលីទីកាដៃទូត្រាវរេសមាជិកសមាគមហ្វាយដាថាដូច្នេះខារ៉ាដាឌីកងីរបស់ខ្ញុំគឺសម្앗កម្បាស់ពេលកម្បាស់មកដល់ខ្ញុំយកក្របចែងពីកម្បាស់ ហើយយើងជាអ្នកដែរសំអាតកបាស់ហើយយកទៅឲ្យអ្នកដែររវីការតបាញ់នៅសមាគមនេះត្រូវបានកម្រិតត្រឹមតែមួយស្គីដែលឧបត្ថម្ភដោយប្រទេសកាតាសមាគមផលិតបានយ៉ាងច្រើន15ម៉ែត្រក្នុងមួយថ្ងៃអ្នកស្រីជេនេបាត្រូរេ មានសមគួរផ្ដោតថាមែនស្រលាញ់កាច័ន្ទសាផលិតសម្ភារបើយើងមានសសៃកបាស់ច្រើនយើងនឹងផលិតច្រើនជាងនេះបំណងរបស់យើងគឺធ្វើឲ្យកន្លែងនេះក្លាយជាមជ្ឈមណ្ឌលមួយក្មេងស្រីជាច្រើនមិនបានទៅសាលារៀនហើយខ្ញុំចង់នាំពួកគេមកទីនេះដើម្បីធ្វើការងារនេះវិជាការល្អបើបងរៀនវិជ្ជាជីវៈនេះនៅសាលារៀន អ្នកស្រី Trauraitha ឯសន្តានសាលាអាចធ្វើពីកណាត់កម្បាស់ម៉ាលីជំនួសការប្រើកណាត់នំចូលការនេះនឹងផ្ដល់ប្រយោជន៍កន្តិចានឡើងដល់កសិករดำកម្បាស់ម៉ាលីនិងសហគមន៍តំបានដោយរបស់អ្នកស្រីពីររដ្ឋនីវ៉ាស៊ីនតោនខ្ញុំជើងពូជិន VO